បាទសួស្តីបងប្អូនទាំងអស់គ្នាអញ្ចឹងនេះខ្ញុំបង្ហាញក្តាមដែលវាសកហើយបងប្អូនបាទនេះសម្បកវាបាទអញ្ចឹងវាសកមកគឺមានដៃមានជើងគ្រប់គ្រាន់បាទហើយទំហំធំជាងមុនបងប្អូនបាទនេះអញ្ចឹងតាគៀបវាមកធំធំតែម្ដង បាទហើយដៃជើងដែលយើងកាត់ហ្នឹងឥឡូវវាមានគ្រប់គ្រាន់ទំហំខុសគ្នាឆ្ងាយដែរបងប្អូនបាទកាលយកមកຕົងមួយខែមឬក៏មួយខែ20តទៅយើងសកទៅគឺទំហំវាធំជាងមុនចូល2ខែជាងអញ្ចឹងយើងមកខ្ញុំយកទៅថ្លឹងឲ្យមើលបងប្អូនបាទ ខ្ញុំយកទៅថ្លឹងឲ្យមើលបាទអញ្ចឹងអានេះវាសកហើយវាបាន2ខែ26អញ្ចឹង226ក្រាមបាទអញ្ចឹងយើងទិញចូលប្រហែលជា1ខែជាងទេបាទអញ្ចឹងអរគុណបងប្អូន